បាទជំរាបសួរក៏ដូចជាសួស្តីអ្នកគ្នាជួយខ្ញុំបាទ Seth សូមស្វាគមន៍កាន់វីដេអូថ្មីរបស់ខ្ញុំបាទវីដេអូថ្ងៃនេះគឺខ្ញុំនិយាយទាក់ទងទៅនឹង Photoshop មួយទៀតហើយថ្ងៃមុនខ្ញុំកាលពីថ្ងៃមុនខ្ញុំបានចេញវីដេអូមួយទាក់ទងទៅនឹងការ edit រូបនៅក្នុង Photoshop ដែរក៏ប៉ុន្តែការ remove background ហើយទៅមកខ្ញុំក៏បានចេញវីដេអូមួយទៀតគឺការប្រើ website Trello ដើម្បី design រូបភាពក៏ប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំចេញវីដេអូមួយទៀតទាក់ទងទៅនឹង Photoshop 2021ទៀតគឺទាក់ទងទៅនឹងការដូរផ្ទៃមេឃមានន័យថាយើងដូរផ្ទៃមេឃរបស់យើងពេលយើងថតទៅផ្ទៃមេឃវាអត់ស្អាតមើលទៅលក្ខណៈថាផ្ទៃមេឃយើងថតមកវាសស្លែតយើងចង់បានពពកលក្ខណៈជាពណ៌ខៀវពណ៌បៃតងឬក៏លក្ខណៈជាពណ៌រាងថ្ងៃលិចអីយើងអាចសេរីបាននៅក្នុង Photoshop 2021គឺយើងអាចប្រើរយៈពេលតែ1នាទីគឺយើងអាចធ្វើបានផងដែរបងប្អូនគឺស្រួលមែនទែនបងប្អូនជារួមទៅនៅក្នុង Photoshop 2021ដូចខ្ញុំបានប្រាប់និយាយមុនអញ្ចឹងគឺវាមាន tool ជាច្រើនដែលវា update ថ្មីដោយសារតែ version របស់ខ្ញុំហ្នឹងគឺកម្មវិធីរបស់ខ្ញុំហ្នឹងគឺវាអត់មាន license បើសិនអ្នកនរគ្នាទិញ license វានឹងមានមុខងារជាច្រើនដែលវា update នៅក្នុងនោះដោយសារតែកម្មវិធីរបស់ខ្ញុំហ្នឹងគឺវាយើងប្រើលក្ខណៈយកវាមកក្រេបវាអត់មាន license ទេដូច្នេះធូរមួយចំនួនយើងអត់អាចធ្វើបានតែមួយចំនួនខ្លះយើងអាចធ្វើបានដោយសារតែវាអត់មាន license ដូចគេព្រោះមាន license គេមានអាចមាន feature ផ្សេងជាច្រើនដែលគេអាច design បានស្រួលហើយមាន color មាន effect ផ្សេងនៅក្នុង Photoshop 2021នឹងតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅក្នុង computer ទាំងអស់គ្នាអូខេតោះយើងបើក Photoshop 2021មកនេះរូប3បងប្អូនរូបនេះមួយហើយរូបនេះមួយហើយនៅរូបនេះមួយដំបូងខ្ញុំចង់បង្ហាញដល់អ្នកគ្នាអំពីការបដូរផ្ទៃមេឃនឹងសិននេះតែពិតផ្ទៃនេះមេឃនេះវាស្អាតស្អាតហើយគាត់ថាខ្ញុំយករូបនឹងមកដើម្បីបង្ហាញដល់អ្នកគ្នាថាយើងអាចដូរបាននៅក្នុង Photoshop 2021ចឹងណាហើយខ្ញុំនឹងដូររូបនេះមួយទៀតរូបហ្នឹងគឺផ្ទៃមេឃរបស់វាគឺអត់ស្អាតទេប៉ុន្តែប្លង់ដែលគេថតទៅគឺវាស្អាតយើងមើលទៅវាស្អាតក៏ប៉ុន្តែផ្ទៃមេឃហ្នឹងគឺវាអត់ស្អាតទេតោះកុំឲ្យខាតពេលវេលាយូរយើងចូលទៅរូបភាពទី1នឹងតែម្ដងយើងទៅដូរផ្ទៃមេឃរបស់វាតោះយើងចុចនៅលើ layer វាមកហើយយើងចូលទៅ image សំទោសចូល edit ហើយយកពាក្យថា sky replacement បាទយើងចុចលើវាមកនេះវាកំពុងតែ process ទាំងអស់នេះវាកំពុងតែដំណើរការនេះផ្ទៃមេឃលក្ខណៈស្រងោតស្រងាត់នៅកន្លែងនេះយើងអាចចុចនៅលើវាបានធម្មតានៅកន្លែងនេះគឺវាសារ៉េនៃរូបរបស់យើងគឺឲ្យធំឲ្យតូចទៅតាមអ្វីដែលយើងចង់បានថតអស់នេះដាក់ប៉ុណ្ណេះចានេះវាចេះតែលក្ខណៈថាវាឃើញប៉ុន្តែវាឃើញចាប់ពីផ្ទៃខាងក្រោមវាលក្ខណៈ super ឡើងទៅលើនេះវាបាត់តាមដោយសារតែអានឹងវាអត់ស្អីមានពពកតែយើងមើលដឹងនេះឧទាហរណ៍ខ្ញុំដាក់រូបនេះចានេះនៅកន្លែងនេះយើងអាចឃើញពពកនៅកន្លែងនេះហើយឧទាហរណ៍ថាយើងអាចសារ៉េទីវាឡើងលើទៅវាក៏កាន់ទៅលើវាមិនដែលវាផុតពីផ្ទៃរូបភាពនៅកន្លែងនេះផ្ទៃរូបភាពបីឈើយើងកាន់ធំវាកាន់តែបាត់អស់នេះហើយកន្លែងនេះគឺយើងអាចតឡើងពន្លឺរបស់វាឲ្យភ្លឺខ្លាំងឬតិចបាទប៉ុន្តែធម្មតារូបនេះគឺវាដោយសារតែកន្លែងនេះវារាងល្ងិតយើងដាក់ភ្លឺពេកវាអត់សមអញ្ចឹងយើងដាក់ពាក្យកណ្ដាលជាងមកឲ្យវាស៊ីគ្នាបន្តិចមកហើយអាកន្លែងនេះយើងអាចតឡើងពណ៌ផ្ទៃមេឃបានយើងអាចតឡើងជាពណ៌នេះតែវាអត់ស្អាតទេខ្ញុំចង់ឲ្យផ្ទៃពណ៌ខៀវខ្ញុំដាក់ពណ៌ខៀវទៅនេះយើងអាចដូរបានលឿនអស់គ្នាឧទាហរណ៍នៅរូបនេះទៀតយើងអាចដូរបានទៀតកន្លែងនេះអូខេវាអាចដូរបានកន្លែងនេះដូចគ្នាអាស្រ័យយើងស្រឡាញ់នេះផ្ទៃមេឃនេះគឺស្រស់ស្អាតមែនទែនអ្នកគ្នាយើងអាចដាក់បានផ្សិនបើមានមនុស្សចូលនៅកន្លែងនេះហើយចូលថតទៅកន្លែងនេះ
យើងគិតថាស្អាតមែនតើបងប្អូននៅកន្លែងនេះមួយទៀតគឺយើងមានលក្ខណៈជារូប antenna រូបពេលថ្ងៃលិចចិត្តលិចនេះរូបនឹងក៏ស្អាតដែរបងប្អូនយើងអាចទាញបានយើងអាចទាញឡើងលើទាញបានយើងអាចទាញដាក់ក្នុងលើទៅហើយកន្លែងនេះខ្ញុំប្រាប់ថាវាអាចសេរីបានណាបាទវាធ្លាក់ចូលមកបាទចូលលក្ខណៈចូលតាមអាប្លោះមេឃឈើនេះកន្លែងនេះហើយកន្លែងនេះពេលដាក់ទៅវាផុតឡើងលើវាចេះតែឡើងលើផុតអាobject របស់យើងខាងក្រោមយើងដាក់វាដាក់ទៅមកឲ្យវាស៊ីគ្នាហើយយើងយកពណ៌អីយើងយកពណ៌ខៀវត្រូវអត់បាទរៀងស្អាតដែរមួយទៀតនេះមានរូបច្រើនដែលយើងអាចដូរបាននៅកន្លែងនេះអូខេកន្លែងនេះដូចគ្នាហើយកន្លែងនេះដូចគ្នាយើងអាចដូរបានរយៈពេលតែ1នាទីគឺយើងអាចដូរបានដែរផ្ទៃមេឃឧទាហរណ៍ថាបើសិនបើយើងកែរូបបានហើយយើងអាចយកមកដូរផ្ទៃមេឃវានៅកន្លែងនេះបានកន្លែងនេះគឺកន្លែង scale បានន័យថាយើងបរិចប្រពោគ្រប់ប្រពោរបស់យើងឲ្យធំឲ្យតូចតាមនឹងតែវាអត់ស្អាតទេកន្លែងនេះគឺយើងអាចត្រឡប់ប្រពោពីជាខាងឆ្វេងទៅខាងស្ដាំវិញវាមានរូបប្រពោច្រើនដែលយើងត្រូវអាចដាក់បានអញ្ចឹងការដែលយើងបដូររូបភាពគឺយើងបញ្ជាក់អមថាខ្ញុំយករូបភាពនេះហើយខ្ញុំសេរីពណ៌វាបាទឲ្យអស់ទៅខៀវហើយខ្ញុំតម្លាក់ពន្លឺវាតិចទៅនេះយើងចុចអូខេមួយទៀតរូបនេះយើងគិតថាដាក់រូបអីស្អាតយើងចូល edit sky reflection មកបាទចាំមើលវា process សិនអូខេនេះពពកចឹងក៏វាស្អាតដែររូបនេះស្អាតមែនតើឥឡូវខ្ញុំសម្រាប់ដាក់រូបនេះព្រោះពណ៌ហ្នឹងវាស៊ីជាមួយនេះរូបផ្ទៃមុខមនុស្សនៅខាងក្រោមនេះហើយផ្ទៃនេះកន្លែងនេះវាមើលទៅវា symmetry នៅគ្នាន័យថាវាស៊ីជាមួយពណ៌នេះហើយក៏ជាមួយពណ៌ហ្នឹងដែរវាទៅវាស្អាតឧទាហរណ៍ខ្ញុំដាក់ពណ៌ផ្សេងអាស្រ័យលើទាំងអស់គ្នាស្រឡាញ់ទេណាអ្នកអាចទាំងអស់គ្នាអាចដាក់រូបអីក៏បានដែរអញ្ចឹងខ្ញុំដាក់រូបនេះហើយបាទហើយខ្ញុំបន្តពន្លឺវាបន្តិចទៅអូខេប៉ុណ្ណឹងដាក់ប៉ុណ្ណឹងមួយទៀតអ្នកទាំងអស់គ្នាបែរជាឆ្ងល់ដែរខ្ញុំបង្ហាញពីខ្ញុំមិនចង់បង្ហាញវីដេអូខ្លីទេក៏ប៉ុន្តែដោយសារតែខ្ញុំបានដាក់រូបនឹងមួយចូលមកហើយថាបដូរផ្ទៃមេឃមិនបានយករូបនឹងមកអត់មានផ្ទៃមេឃផងបាទធម្មតាឧទាហរណ៍យើង edit រូបរួចយើងយកទៅបដូរផ្ទៃមេឃក៏បានដែរឧទាហរណ៍ថាបើយើងចង់ edit រូបនឹងបាទយើងចូល filter មកចូល filter ហើយយកពាក្យថា camera raw filter យើងអាចសេរីរូបភាពសេរីកែរូបនឹងបានដោយ Lightroom ដែរបងប្អូននៅកន្លែងនេះឧទាហរណ៍ shadow ណាបាទខ្ញុំតម្លើងវិញតិចមកខ្ញុំយក basic បាទគឺយើងអាចកែបានដូច Lightroom saturation ខ្ញុំតម្លើងបន្តិចមកបាទឲ្យបំមុតកាត់រាងក្រហមតិចទៅហើយពណ៌រាងស្រស់តិចហើយកន្លែងនេះមកខាងក្រោម effect ខ្លី effect ហ្នឹងគឺខ្ញុំដាក់ឲ្យអាផ្ទៃខាងគៀននេះវាមានលក្ខណៈខ្មៅស្ទង់មានលក្ខណៈថាខ្មៅគៀនទៅមើលទៅវាស្អាតបាទយើងដាក់ប៉ុណ្ណឹងចុចអូខេcolor យើងបានហើយនេះឧទាហរណ៍ថាមិត្តភក្តិខ្ញុំគាត់ចង់ឲ្យដូរផ្ទៃរូបភាពដូរផ្ទៃពណ៌សក់ដោយសារថាសក់ធម្មតាវាឧទាហរណ៍អ្នកគ្នាចង់ដូរផ្ទៃពណ៌សក់អញ្ចឹងព្រោះថ្ងៃមុនមិត្តភក្តិខ្ញុំបានឲ្យដូររូបភាពសក់ដែរខ្ញុំក៏បានកែក៏ទៅក៏តែវាអត់សូវស្អាតដែរទេដូរផ្ទៃសក់យើងត្រូវរករូបភាពណាដែលច្បាស់បន្តិចអស់គ្នាថាខ្ញុំកន្លែងនេះខ្ញុំអត់ដូរ color ទេប៉ុន្តែខ្ញុំយករូបនេះយកមកកាត់ដូរផ្ទៃសក់យើងចង់ដូរដាក់ពណ៌ផ្សេងអញ្ចឹងណាបាទនេះចេញលើវាមកបាទយើងសេរីបន្តិចទៅអូ
okយើងចុច Alt ដើម្បីតម្លាក់ដក select វាវិញអូខេយើងចុចពាក្យថា select and mask ចំណុចហើយយើងយកពណ៌សហើយយើងយកយើងអាចសេរីវាឲ្យអូខេអូខេបានហើយយើងចុចscroll មកខាងក្រោមទីមកហើយយកកន្លែងខាងក្រោមនេះយកដូរយកពាក្យថា select ហើយចុចអូខេបាទ Ctrl J មួយមកលើរូបភាពរបស់យើងថាអក្សរនេះយើងអាចទាញបានណាអូខេតែខ្ញុំអត់ទាញទេយើងដូរពណ៌វាយើងដូរពណ៌បាទយើងចុចលើ mask មួយមកហើយពាក្យនេះហើយយកពាក្យ color overlay អស់នេះចង់ដាក់ពណ៌អីគេខ្ញុំដាក់ពណ៌ហើយយើងសេរីវាតិចមកបាទយើងមើលមកអូខេមើលទៅតំណងដែរសក់ពណ៌ខៀវយើងអាចដូរពណ៌ផ្សេងទៀតបានយើងយកពណ៌យើងដាក់ពណ៌ក្រហមបាទយើងដាក់ពណ៌ក្រហមនឹងឯទាំងអស់គ្នាយើងស្រេតឡើងបន្តិចទៅអូខេយើងដាក់ពណ៌នឹងចុះបាទយើងអាចដូរបានហើយអស់គ្នានៅកន្លែងខ្មៅតិចតួចយើងអាចកែវាបានទៀតឧទាហរណ៍យើងអាច clone វាទៅដាក់ពណ៌ក្រហមតែធម្មតាសក់យើងមិនអាចលាបដល់ខាងក្រោមយើងដាក់ប៉ុណ្ណឹងទេឧទាហរណ៍ពណ៌សក់ណាយើងអាចដាក់ដល់ខាងក្រោមយើងអាចដាក់លាបតែខាងលើបន្តិចមកប៉ុណ្ណឹងស្អាតបាទអស់គ្នាវាហើយយើង save ខ្ញុំទុកក្នុង picture ខ្ញុំ save ជា file png អូខេហើយរូបមិនដូចគ្នាខ្ញុំ save រូបនេះមួយចុះព្រោះអាហ្នឹងវាយើងដូរផ្ទៃមេឃទាំងអស់ទាំងពីរអូខេអ្នកទាំងអស់គ្នាយើងដូរតាមពិតខ្ញុំចង់បង្ហាញតែរបៀបដូរផ្ទៃមេឃខ្លីទេក៏ប៉ុន្តែដោយសារតែខ្ញុំដាក់រូបនេះហើយខ្ញុំដូរពណ៌សក់តិចទៅព្រោះមិត្តភក្តិខ្ញុំបានគាត់ថ្ងៃមុនគាត់បានដូរដែរអញ្ចឹងខ្ញុំចង់បង្ហាញអ្នកនរគ្នាផងដែរអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍សូមចុច like ហើយ Subscribe កណ្ដាលផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកនរគ្នានៅវីដេអូក្រោយបាយបាយ